ហើយអេមីនក៏សូមអធិស្ឋានមកពេទ្យទាំងអស់គ្នាដែលអេមីនបានឆ្លើយតបរកការខមមិនរួមមកកឆាទៅអេមីនគឺឃើញថាឆាតទៅច្រើនមែនទែនក៏ប៉ុន្តែដោយសារតែមួយយ៉ាងនឹងអេមីនឈឺអញ្ចឹងហើយបានឆ្លើយតបហើយក៏បានធ្វើវីដេអូចេញហើយសម្រាប់អានីមេអេមីនសូមតាក់ចេញសិនដោយសារតែអេមីនឈឺហើយអេមីនក៏ឃើញបងប្អូនឆ្នៃផ្សេងក៏សម្លាយដែរតែអ្នកទាំងអស់គ្នាអញ្ចឹងហើយអ្នកទាំងអស់គ្នាទទួលសំណាក់របស់គាត់សិនទៅណាពីពួកអេមីនពេលនេះអេមីនធ្វើអត់តាន់ការីហើយសម្រាប់មិត្តខ្លះទៀតដែលគាត់តែងទៅធ្វើអេមីនថាអញ្ចឹងទៅមើលខមមិនទៅកន្លែងណាអេបមួយណាហើយជួមមើលបែបម៉េចសម្រាប់បងមើលដែរតែងទៅធ្វើអេមីនថាជួទៅមើលខមមិននៅក្នុងអេបណាអ្នកទាំងអស់គ្នាអេមីនតាមអ្នកទាំងអស់គ្នាណាសម្រាប់អេបនេះគឺតាន់ website នេះហើយចូលទៅមើលគឺបែប VIP មានបែបជាស្ដាប់បែបជាសំឡេងហើយនិងបែបអានជាខមមិនក៏ប៉ុន្តែយើងចូលមើលត្រូវគិតលុយ Bilibili របស់គ្នា Bilibili កាន់តែធន់ទៀតហើយ Bilibili មើលបែបជា VIP ដែរក៏ប៉ុន្តែនៅក្នុង Bilibili មានទាំងខមមិនមានទាំងប្រឡំលោកមានទាំងanime នៅក្នុងហ្នឹងណាហើយនេះគឺខមមិនបែបភាសាអង់គ្លេសនេះហើយមួយនេះគឺបែបជាភាសាថៃអ្នកនរគ្នានៅស្រាប់តែអ្នកនរគ្នាតែសួរអីមានថាចង់ទៅមើលណាហើយបើសិនជាអ្នកនរគ្នាយើងអត់ចេះមើលអាបែប VIP យើងនៅក្រៅប្រទេសអញ្ចឹងអ្នកនរគ្នាអាចចូលទៅមើលក្នុង Google បានចូលទៅមើលក្នុង Google អ្នកនរគ្នាចូលមកក្នុង Google នឹងមកហើយអ្នកនរគ្នាអេបមួយនេះអេបមានប្រាប់អេបមួយនេះទៀតអេបលឿងនេះវាមានបែបជា VIP ទេក៏ប៉ុន្តែវាអត់សូវប៉ុន website អេបហ្នឹងណាហើយមានប្រតិកម្មមានអីអេបហ្នឹងវាអត់សូវប៉ុនអញ្ចឹងហើយអត់មានអាចផុសព្រោះថាមានកន្លែងឈុតដើម្បីបោកយើងវាអាចផុសទាំងស្រុងនៅវាកាត់ចេញអញ្ចឹងណាក៏ប៉ុន្តែបើសិនជាអ្នកនរគ្នាវាយចំណងជើងឆៅឧទាហរណ៍ថា Husky អ្នកនរគ្នាចង់អានបែបជាប្រឡំលោកអ្នកនរគ្នាចូលក្នុងនេះណាអានេះបែបជាប្រឡំលោកអ្នកនរគ្នាអានឹងអានតាន់ចិត្តហ្មងចាំមានហ្នឹងណាវាមានអញ្ចឹងហើយយើងចូលទៅអ្នកនរគ្នាចេះចិនក៏ចូលមកអានទៅណានេះហ្នឹង Husky ល្ងងណាអាចចូលមកអានបានអត់មានជាភាសាខ្មែរណាដល់គ្នាគឺថាមានជាភាសាខ្មែរមានតែភាសាចិនភាសាអង់គ្លេសភាសាថៃភាសាអីគេទៅអ្នកដូចជាអីអមអេសស្គាល់ទេហើយបើសិនជាអ្នកនរគ្នាចង់អានខមមិនក៏ប៉ុន្តែយើងអត់មានលុយមើលបែប VIP ដូចគេចូលក្នុងអេបមើលកើតអ្នកនរគ្នាចូលក្នុងអេបនេះអេបពណ៌នេះពណ៌ទឹកប៊ិចហ្នឹងណាពណ៌រៀងស្វាយហ្នឹងណាចូលក្នុងអេបហ្នឹងយើងអាចមើលមិនចាំបាច់ VIP ក៏បានដែរមិនចាំបាច់មានលុយក៏បានដែរនេះក៏ប៉ុន្តែអាហ្នឹងវាមានមេរោគណាអ្នកនរគ្នាទៅចូលអានកុំចិច្ចចូលលើ website ពេកដែរវាមានមេរោគអាហ្នឹងនេះឃើញអត់នេះអាបែបនេះលោមកនេះប្រតិកម្មនេះអាហ្នឹងមេរោគអាហ្នឹងណាប្រតិកម្មហ្នឹងណាកុំចិច្ចចុចពេកដែរតែងលោវាខូចទូវាណែនមេរោគចូលលុកលុយទូរស័ព្ទយើងយ៉ាងស្ទាំងអីចឹងណាហើយ app ហ្នឹងវាមើលទៅក៏រៀងកាំងៗដែរក៏ប៉ុន្តែ app ហ្នឹងយើងចូលមើលអា18បូកអីក៏វាអាចថោកបានដែរវាកាត់ចេញឯ app ហ្នឹងអ្ហ៎អ្នកនរគ្នាចូលមើលបានក្នុង app ហ្នឹងក៏ប៉ុន្តែវាក៏មានករណីសំខាន់របស់វាដែរណាបើសិនជារឿងមានបញ្ហាអីអញ្ចឹងគេក៏លុបចាញ់ដូចតែគ្នានឹងក៏ប៉ុន្តែបើវាគ្មានបញ្ហាអីទេគេក៏អាចផុសយើងមើលធម្មតាយ៉ាងបានអ្នកឃើញអត់អាចជួយមើលក្នុងនឹងបានក៏ប៉ុន្តែវាកាំងពីសារតែ app ហ្នឹងគឺ app មានបិទការមានអីអញ្ចឹងណាអានេះសម្រាប់អ្នកទាំងអស់គ្នាតែសួរអត់មានថាទៅមើលឯណាឯណាអញ្ចឹងណាអត់មានអត់មានពេលធ្វើឲ្យអ្នកទាំងអស់គ្នានេះសោះមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាចូលមើលក្នុង Google ណាឧទាហរណ៍ថាអ្នកទាំងអស់គ្នាអា app នេះយើងចូលមើលមានពាណិជ្ជកម្មក៏ប៉ុន្តែវាអត់សូវទាន់ website មកនេះហ្នឹងឧទាហរណ៍ថា admin ចូលមើលរឿងនេះ admin ចូលមើលរឿងទឹកដីអភូតហេតុនេះរឿងទឹកដីអភូតហេតុគេតឹមតែងជាខមមិនអីចឹងណាខមមិនយល់ទៅទឹកដីអភូតហេតុគឺតួអង្គតួអង្គឡានកើហីថាស្រឡាញ់ប្រហែលពាក្យទឹកដីទៅនឹងភ្លេចឈ្មោះតួអង្គបើយកតួឯងគឺជាឡានកើអ្នកនរគ្នារសាតឡានកើគឺជាកូនស្ដាច់កូនស្ដាច់ហើយត្រូវគ្រប់គ្រងសមរទាំង7ទៀតសមរទាំង7ក៏មានអាចារ្យយ៉ាងនេះគឺជាខមមិនដែលគេចាញ់តួអង្គគឺជាតួឡានកើរឿងបែបប្លោមរឿងនេះគឺជារឿងបែបដំណើរផ្សងព្រេងបែបកំប្លែងរឿងហ្នឹងណាហើយនេះចាញ់ដល់ហ្មងភាគណាភាគណីគេទៅតវេបសាយចាញ់ដល់22
ឥឡូវមានចូលភាគ5ចង់ដឹងរូបមិនគឺរូបបែបនេះណាបងប្អូនខំមិនទេនេះតួអង្គឡានកើហើយនេះគឺជានេះនេះសមុទ្រឈុតដែរនេះប្រយុទ្ធជាមួយនេះសមុទ្រណាគឺបែបនេះហើយនេះ power ហើយនេះនេះសមុទ្រ power ចាប់ចូលនេះនឹងជាប់អានឹងគឺចូលមើលក្នុងអេបហ្នឹងណាអ្នកទាំងអស់គ្នាវាដូចចេញពេទ្យកម្មយបែបមកកណាត់មកកណាត់ជាយើងមើលពេញលេងឯងវាដូចយើងមើលក្នុងអាអេបពណ៌រៀងស្វាយនោះឯងយើងមើលបានពេញអានេះមានអេបអញ្ចឹងវាចេញមកកណាត់មកកណាត់អញ្ចឹងទៅឃើញអត់អានឹងអេបហ្នឹងហាក់សើពណ៌ផ្សាយទៀតអានឹងគឺឈុតវាយជាមួយនឹងនេះសមុទ្រខំមិនមើលទៅគឺអត់សំណោយហ៎អេបមានមើលដល់ទៅនេះគឺថាអត់សំណោយនឹងទឹកមុខរបស់ផាវ៉ាជាពិសេសអត់សំណោយខ្លាំងជាងគេគឺឡានកើគឺថាឡានកើនៅក្នុងអានីមេកន្លែងហ្នឹងញ៉ោះគឺធម្មតាធម្មតាក៏ប៉ុន្តែនៅក្នុងខមិកគេគូបែបលក្ខណៈថាអារម្មណ៍របស់ឡានកើគឺអញ្ចឹងឯងគឺកលឹងផាវ៉ាមកជុំអញ្ចឹងណាក៏ប៉ុន្តែរូបបទិដ្ឋភាពរូបរាងគឺនៅស្ងៀមឯងក៏ប៉ុន្តែលក្ខណៈថាអារម្មណ៍របស់ឡានកើគឺអញ្ចឹងឡើងញ៉ោះផាវ៉ាលក្ខណៈថាចេះតែញុំផងឯងចេះតែញុំដែរលក្ខណៈអញ្ចឹងណាអានេះគឺខ្លាំងនេះអញ្ចឹងណាអានេះគឺគិតទៀតដែរថាតើហេតុអីបានជាគេមកដល់កន្លែងហ្នឹងបានអីអញ្ចឹងណាឆ្ងល់នៅគ្នាឆ្ងល់ហើយខ្ជុំខ្ជួរណាស់ភីពេលដែរអរូបតកតាតកតលគឺបានន័យថានៅក្នុងចិត្តរបស់គេគឺលំមិនគេប្រហែលអញ្ចឹងណាវាមិនមែននេះឯងនៅគ្នាអង្គុយគិតនេះកប្លាយកប្លាយខ្ជិលខ្ជិលតកតាហើយនេះគឺជាអ្វីដែលអ្នកនរគ្នាតែងទៅសួរអេមីនណាគឺមានតែប៉ុណ្ណោះអ្វីដែលអេមីនចង់ប្រាប់អ្នកនរគ្នាហើយចង់ចែកចំណែកអ្នកនរគ្នា